បាទថ្ងៃនេះឆ្នែលមរុំក៏សូមគោរពមោនកាយទៅដល់បងប្អូនទាំងក្នុងនិងក្រៅប្រទេសបាទហើយថ្ងៃនេះជួបគ្នាទៀតហើយជាមួយនឹងឆ្នែលមរុំដែលតែងតែពំនាំនៅព័ត៌មានតារាក៏ដូចជាព័ត៌មានហោះចិត្តថ្មីថ្មីបាទថ្ងៃនេះក៏សូមលើកយកនៅព័ត៌មានថ្មីមួយទៀតបាទគឺ Facebook បាទគាត់អាប់ដេត Messenger គេអង្គមកប្រាវនោះផ្អើលអ្នកប្រើពេញទឹកពេញដីបាទហើយចង់ដឹងថាព័ត៌មាននោះយ៉ាងណានោះដើម្បីកុំឲ្យខាតពេលយូរតោះយើងតាមដានទាំងអស់គ្នាបាទអ្នកប្រើប្រាស់បណ្ដាញសង្គមនៅក្នុងស្រុកជាច្រើនពាន់អ្នកកំពុងបង្ហោះសារខឹងសម្បាបញ្ហា Messenger ឬ Message Inbox នៃ Facebook មិនដំណើរការទាំងលើ Smartphone និងកុំព្យូទ័រមិនទាន់មានការបកស្រាយជាក់លាក់ពីដើមចោតនៃបញ្ហានេះនៅឡើយប៉ុន្តែតាមប្រភពខ្លះបានឲ្យដឹងថាអាចមកពីការអាប់ដេតនៃកំណែ Messenger Kit ថ្មីសម្រាប់កុមារក្រោមអាយុ13ឆ្នាំបាទនេះគឺព័ត៌មានដែល message ភាគច្រើនដែលអ្នកដែលគាត់ផ្ញើចេញទៅនឹងកៀងក៏ដូចជាមិនចេញបាទលោតដាក់ file ពីអីហ្នឹងគឺដោយសារតែ Messenger Facebook ហ្នឹង Messenger គេអាប់ដេតហ្នឹងដើម្បីឲ្យក្មេងចំនួនក្រោយក្រោមអាយុ13ហ្នឹងគាត់អាចលេងបានដែរបាទម្លោះហើយនេះជាសារចែករំលែកមួយសម្រាប់អ្នករាល់គ្នាជៀសវាងមានការយល់ច្រឡំថាមកពីបញ្ហា error បកការណាមួយលើគណនីខ្លួនតែម្នាក់ឯងចំពោះមូលហេតុជាក់លាក់ជាងនេះក្រុមការងារនឹងចុះផ្សាយនៅពេលក្រោយបន្តទៀតបាទនេះជាព័ត៌មានបាទថ្មីដែលពាក់ព័ន្ធនឹង Messenger ក៏ដូចជា Message Inbox ដែលនៅ Message របស់ Facebook ហ្នឹងដែលតែងតែគាំងតែងតែអីហើយមានអ្នកខ្លះហ្នឹងក៏ចោទសួរថាតើមិនដឹងជាមូលហេតុអីបានមានបញ្ហាដូចនេះបាទហើយខាងព័ត៌មានក៏គាត់បកស្រាយថាដោយសារតែការអាប់ដេតដើម្បីក្មេងចំនួនក្រោយក្មេងក្រោមអាយុ13ឆ្នាំហ្នឹងបាទបាទហើយព័ត៌មាននេះសូមបញ្ចប់តាមនេះហើយសូមជួយ Subscribe ម្នាក់មួយផងបាទអរគុណសូមជម្រាបលា